អ្នកចូលចិត្តជិះសេះខ្ញុំសូម recommend នៅកន្លែងមួយចាគឺ Genius Resort ចាដែលមានទីតាំងនៅផ្លូវម្ដុំរតនា Plaza ឬក៏យើងអាចនិយាយថាវាក្បែរជាមួយនឹងផ្លូវ2004ចានៅនឹងគឺមានសេះគ្រប់ប្រភេទតែម្ដងហើយគឺក្នុងហ្នឹងគឺគាត់មានគ្រូបង្វឹកចាគឺ coach នៅនឹងគឺច្រើនខ្លាំងមែនតើហើយសុទ្ធតែមានវិជ្ជាជីវៈហើយសេះទាំងអស់ហ្នឹងគឺសុទ្ធតែបង្វឹកហើយជាមួយនឹងចាក់វ៉ាក់សាំងសុវត្ថិភាពចឹងបងបងអ្នកដែលគាត់ចង់ទៅជិះសេះខ្ញុំ recommend មែនតើបុគ្គលិកហ្នឹងខ្ញុំទើបតែស្គាល់ដែរណាចាហើយសេះនៅហ្នឹងគឺសម្អាតជាប្រចាំតែម្ដង ហើយទីធ្លាហ្នឹងគឺឪពុកម្ដាយទាំងអស់អាចមកអង្គុយលេងនៅហ្នឹងបាន យើងមានកន្លែងយើងមានជា refreshment យើងមានភោជនីយដ្ឋាននៅហ្នឹងមានហាងកាហ្វេនៅហ្នឹងផងដែរចាអញ្ចឹងគឺទៅហ្នឹងគឺ relax តែម្ដង ហើយគឺគេហៅថា environment ហ្នឹងល្អខ្លាំងណាចាអញ្ចឹងអ្នកដែលគាត់ចង់ជិះសេះគឺ highly recommend មែនតើចាប្លែកមែនតើហើយការជិះសេះគឺពិតជា បានជួយដល់សុខភាពទាំងស្មារតីទាំង spiritual របស់យើងហើយជាមួយនឹង mentality របស់យើងផងដែរចាជាពិសេសហ្នឹងបើសិនជាចង់ឲ្យក្មេងចង់ឲ្យកូនកូនបុត្រធីតាគាត់មាននៅ patient ណាមាននៅភាពអត់ធ្មត់នៅការផ្ដោតណាគឺយើងអាចឲ្យគាត់មកជិះបានហើយនៅហ្នឹងគឺគាត់មានលក់នៅគ្រឿង accessory សម្រាប់ជិះសេះភាគច្រើនណាចាមានទាំងខោអាវផងដែរខោអាវសម៉ូតក្លីបក្លីបតែម្ដងហើយតម្លៃសមរម្យណានិយាយទៅគឺកន្លែងហ្នឹងគឺខ្ញុំ recommend ខ្លាំងមែនតើចាបងបងអ្នកដែលគាត់ចូលចិត្តជិះសេះណាគឺគាត់អាចមកចា Genius Resort ចាដែលមានទីតាំងចាំខ្ញុំដាក់នៅក្នុង description នឹងផងដែរចាអញ្ចឹងសម្រាប់បងបងអ្នកដែលគាត់ចង់បានវីដេអូដែលតាក់ទងជាមួយនឹងសេះបន្តទៀតខ្ញុំនឹង update នៅក្នុង next video ផងដែរចាអញ្ចឹងអរគុណច្រើនកុំភ្លេច subscribe YouTube channel របស់នាងខ្ញុំផងណាអរគុណច្រើន។